បាទលំហាត់អាំងតេក្រាលត្រៀមប្រឡងបាក់ឌុបឆ្នាំ2026បាទអញ្ចឹងលំហាត់លេខ1គេឲ្យយើងរកអាំងតេក្រាល ECK អញ្ចឹងយើងចាប់ផ្ដើមចេញពីអាំងតេក្រាល E មុន E ស្មើអាំងតេក្រាល E ទៅ E ការ៉េ3លើ x ln x dx។ OK អញ្ចឹងដើម្បីដោះស្រាយវាយើងធ្វើរបៀបម៉េច?អញ្ចឹងអឺយើងពិនិត្យមើលយើងឃើញថាមាន x នៅខាងក្រោមហើយមាន ln បាទអញ្ចឹងកាលណាមាន x នៅខាងក្រោមហើយមាន ln ln នេះនៅលើក៏បាននៅក្រោមក៏បានដែរអត់បញ្ហាទេប៉ុន្តែសំខាន់ x នេះនៅក្រោមអញ្ចឹងកាលណាលំហាត់អាំងតេក្រាលទម្រង់បែបហ្នឹងគឺយើងនឹកដល់អឺការ derivative ln ណា។នៅពេលដែលយើង derivative ln អញ្ចឹងគឺវាចេញ1លើ x។ អញ្ចឹងមានន័យថាអា1លើ x អា x ដែលនៅខាងក្រោមហ្នឹងយើងអាចបដូរវាទៅជា ln prime បានអញ្ចឹងនៅពេលដែលយើងបដូរវាទៅជា ln prime derivative នៃ ln ហ្នឹងអញ្ចឹងធ្វើឲ្យវាចូលទម្រង់អាំងតេក្រាល u prime លើ u បាទអញ្ចឹងយើងធ្វើតាមកំណត់ហ្នឹងមកបាទយើងចាប់ផ្ដើមដោះស្រាយអញ្ចឹងស្មើនឹងអឺ x ខាងក្រោមនេះយើងដូរទៅជា ln ហើយ3ខាងលើនេះយើងបោះចេញមកក្រៅបានអញ្ចឹង3បោះចេញក្រៅ e ទៅ e ការ៉េអឺខាងលើនេះកន្លែង x ខាងក្រោមនេះគឺ1លើ x នឹងឯងទៅជា ln prime បាទ ln prime ព្រោះ ln prime ហ្នឹងចេញ1លើ x អញ្ចឹង x វាទៅនៅក្រោមហើយ x ក្រោមនេះបាត់ហើយព្រោះវាទៅ ln prime បាត់ហើយនៅសល់តែ ln បាទអញ្ចឹងទៅពេលដែលវាចេញអញ្ចឹងវាមានទម្រង់អាំងតេក្រាល u prime លើ u dx។ ទម្រង់អាំងតេក្រាលបែបហ្នឹងគឺចម្លើយវាចេញ ln តម្លៃដាច់ខាតនៃ u។ អញ្ចឹង u របស់យើងពេលហ្នឹងគឺខាងក្រោមនឹងឯងបាទគឺ u ហើយអញ្ចឹងវាទៅជា ln 3នៅដដែល ln ហើយតម្លៃដាច់ខាតនៃ u ខណៈពេលដែល u ពេលហ្នឹងគឺ ln x ដែរបាទតម្លៃយើងយកពី e ទៅ e ការ៉េបាទហើយយើងធ្វើការចំនួនតម្លៃមកអញ្ចឹងបាន3 ln នៃ ln e ការ៉េដកឲ្យ3 ln នៃ ln e បាទអញ្ចឹងយើងគណនាតម្លៃវាដោយយើងមានរូបមន្តនេះគឺ ln នៃ e ស្វ័យគុណ n គឺស្មើជាមួយនឹង n បាទ OK អញ្ចឹងធ្វើឲ្យយើងបានតម្លៃកន្លែងនេះទៅជា3 ln បាទ ln នៃ e ការ៉េគឺស្មើនឹង2ហើយខាងក្រោយនេះ3 ln ហើយ ln e ខាងក្នុងនេះគឺ e ស្វ័យគុណ1អញ្ចឹងគឺស្មើនឹង1អញ្ចឹងកន្លែងនេះទៅជា ln 1ហើយដោយសារតែ ln 1គឺស្មើនឹង0 ln 1ស្មើ0អញ្ចឹងគុណជាមួយ3នៅតែ0អញ្ចឹងធ្វើឲ្យចម្លើយវាគឺស្មើទៅសល់តែ ln 3 ln 2ខាងមុខនេះទេបាទពីព្រោះអា ln 1ខាងក្រោយនេះវា0បាត់ហើយ OK អញ្ចឹងយើងទៅអាំងតេក្រាលអក្សរ J ម្ដងបាទអាំងតេក្រាលអក្សរ J នេះបាទអញ្ចឹងអាំងតេក្រាល0ទៅផាយលើ2 sin គីបអក្សរ J អាំងតេក្រាល0បាទទៅផាយលើ2 sin គីប x dx។ សម្រាប់ទម្រង់អាំងតេក្រាល sin គីបឬក៏ cos គីបបើយើងនិយាយទៅកាលណា sin តឯងឬ cos តឯងហើយស្វ័យគុណវាសេះស្វ័យគុណវាសេះបែបនេះនេះលេខ3គឺស្វ័យគុណសេះហើយអញ្ចឹងអាំងតេក្រាលពពួក sin ឬក៏ cos តឯងតឯងស្វ័យគុណសេះគឺយើងធ្វើការបំបែកវាមួយចេញបាទបំបែកវាមួយចេញអញ្ចឹងវាទៅជាបែបនេះអាំងតេក្រាល0ផាយលើ2អញ្ចឹង sin គីបយើងបែកមួយចេញអសល់ sin ការ៉េបាទបែកមួយចេញបែបនេះមកហើយបន្តមកទៀតអាមួយដែលយើងបំបែកចេញនេះយើងបដូរទៅជា derivative បាទ derivative អីចេញ sin គឺ derivative cos derivative cos ចេញដក sin បាទចេញដក sin បាទអញ្ចឹងនៅពេលដែលវាចេញដកអញ្ចឹងយើងគ្រាន់តែថែមដកពីមុខអាំងតេក្រាលនេះមកបាទដកមុខអាំងតេក្រាលនេះមកអញ្ចឹងកន្លែងនេះវាទៅជា d cos បាទ d cos d cos ណាបាទចុះអាកន្លែង sin ការ៉េនេះទៅជាម៉េចវិញ?កន្លែង sin ការ៉េនេះទៅជាម៉េចវិញ? កន្លែង sin ការ៉េនេះដោយសារកន្លែងនេះទៅជា d កុសហើយអញ្ចឹងយើងត្រូវបដូរ sin ការ៉េនេះឲ្យទៅជាពាក់ព័ន្ធជាមួយកុសអញ្ចឹងយើងមានរូបមន្តអឺ sin ការ៉េស្មើ1ដកកុសការ៉េហើយកុសការ៉េស្មើ1ដក sin ការ៉េវិញបាទអញ្ចឹងតាមរូបមន្តហ្នឹងធ្វើឲ្យយើងបានថាកន្លែងនេះគឺទៅជា1ដកកុសការ៉េបាទដល់ពេលអញ្ចឹងអឺដោយសារតែកាលណា d d កុស d sin អីចឹងវារៀងពិបាកមើលអញ្ចឹងយើងធ្វើការតាងវាទៅបាទយើងតាងថាកុសនឹងបាទតានេះតាងតាកន្លែងនេះមកបាទ d កុសអញ្ចឹងយើងតាងថាកុសហ្នឹងស្មើ u មកបាទស្មើ u មកអញ្ចឹងនាំឲ្យអក្សរ j នេះក្លាយទៅជាអង់តិក្រាលថ្មីដែលតម្លៃកន្លែង0ហើយនិងផាយលើ2នេះធៀបទៅគឺជាតម្លៃនៃ x ទេបាទអញ្ចឹងយើងអាចដាក់ x ទៅណាកុំឲ្យច្រឡំគឺតម្លៃនៃ x ទេប៉ុន្តែអថេខាងក្នុងនេះយើងបដូរឲ្យទៅជាអុយណាដោយសារកុសគឺអុយចឹងអុយការ៉េដេអុយដើម្បីស្រួលមើលណាបាទដល់ពេលអញ្ចឹងអង់តិក្រានេះសញ្ញាដកនៅដដែលអង់តិក្រាលេខ1ដេអុយនេះវាទៅជាអុយបាទអង់តិក្រាអុយការ៉េដេអុយនេះវាទៅជាអុយគីបនៅលើ3បាទហើយតម្លៃនេះគឺយើងអង់តិក្រាលចេញហើយចឹងយើងយកតម្លៃ x នេះមកដាក់ក្រោយមកអានេះ x 0អានេះ x ផាយលើ2ប៉ុន្តែដើម្បីយើងជំនួស x ចូលបានតើដូរអុយមក x វិញបាទអញ្ចឹងយើងធ្វើការបដូរមកអញ្ចឹងខ្ញុំសូមយកអានេះមកដាក់តានេះបាទអញ្ចឹងយើងដូរអុយទៅជាកុស x វិញណាដើម្បីយើងអាចជំនួស x បានអញ្ចឹងវាទៅជាអឺហើយខ្ញុំគុណដកនេះចូលហើយដកនេះគុណចូលហើយគុណចូលហើយអញ្ចឹងទៅជាដកអុយប៉ុន្តែអុយគឺកុសអញ្ចឹងទៅជាដកកុស x ហើយនេះគុណចូលទៅដកគុណចូលទៅចេញបូកអញ្ចឹងទៅជាបូកហើយអុយគឺកុស x អញ្ចឹងគឺកុសគីប x នៅលើ3បាទហើយតម្លៃនេះគឺ x 0អញ្ចឹងយើងដាក់0បានហើយហើយនេះផាយលើ2តោះមកយើងជួសអញ្ចឹងទៅជាដកកុសផាយលើ2បាទបូកកុសគីបផាយលើ2នៅលើ3បាទដកឲ្យចំនួនដែល0នេះម្ដងអញ្ចឹងដកកុស0បូកឲ្យកុសគីប0នៅលើ3បាទហើយអញ្ចឹងដោយសារកុសផាយលើ2គឺស្មើជាមួយនឹង0អឺអញ្ចឹងខាងមុខនេះទៅជា0អស់ហើយបាទ0អស់ហើយហើយខាងក្រោយនេះកុស0ស្មើនឹង1អញ្ចឹងកន្លែងនេះទៅជាដក1កុស0ស្មើនឹង1 1គីបនៅតែ1ដដែលអញ្ចឹងបាន1លើ3អញ្ចឹងវាទៅជាដកខាងនេះតម្រូវវាបែងទៅបានដក3បូក1អញ្ចឹងទៅជាដក2លើ3អញ្ចឹងគឺស្មើនឹង2លើ3បាទបាទតមកទៀតយើងទៅអង់តិក្រាលអក្សរ k វិញម្ដងអង់តិក្រាលអក្សរ k នេះប្រធានវាបាទ0ទៅផាយលើ4 sin x d sin x កតា sin x បូក x dx បាទអញ្ចឹងអក្សរ k ទាំង k ស្មើ0ទៅផាយលើ4 sin x កតា sin x បូក x dx បាទចាអន្តក្រាលនេះបើសិនជាតម្រង់ផលគុណបែបហ្នឹងហើយមានវងកញ្ចក់បែបហ្នឹងអញ្ចឹងដំបូងគឺអាចធ្វើការពិចារណាយកអាក្នុងវងកញ្ចក់នេះទៅធ្វើការ derivation តើវាចេញពាក់ព័ន្ធជាមួយនឹងខាងមុខនេះអត់ប៉ុន្តែបើយើងធ្វើការ derivate យើងឃើញថាចេញកុស x បូក sin x ដែលខាងមុខនេះវាមានតែ sin x ទេដូច្នេះវាអត់ពាក់ព័ន្ធគ្នាទេអញ្ចឹងយើងធ្វើការគុណពលាតសម្រាប់លំហាត់បែបនេះបាទអញ្ចឹង0ទៅផាយលើ4គុណពលាតទៅទៅជា sin ការ៉េ x បូក sin x កុស x បាទអញ្ចឹងដោយសារវាជាផលបូកឬផលដកអញ្ចឹងយើងធ្វើការអង់តិក្រាលមួយមួយចំណែកឯកន្លែង sin ការ៉េនេះអឺដោយសារស្វ័យគុណវា វាស៊ីនតែឯងមិនដែលស្វ័យគុណវាការ៉េស្វ័យគុណគូក្នុងករណីស៊ីនតែឯងស្វ័យគុណគូឬក៏ស្វ័យឬក៏កុសស្វ័យគុណគូគឺយើងធ្វើការអាំងតេក្រាលដោយបំលែងវាតាមរូបមន្តនេះសិនបាទគឺស៊ីនការ៉េស៊ីនការ៉េ a គឺស្មើនឹង1ដកកុសកុស a កុស 2a នៅលើ2បាទហើយបើសិនជាកុសការ៉េវិញគឺយើងទៅជា1បូកកុស 2a នៅលើ2បាទអញ្ចឹងស៊ីនការ៉េហ្នឹងយើងទៅបដូរទៅតាមរូបមន្តហ្នឹងសិនបាទអញ្ចឹងទៅជា0ផាយលើ4បាទស៊ីនការ៉េគឺយើងដូរទៅជា1ដកក 2a អញ្ចឹង a យើង x អញ្ចឹង 2x នៅលើ2បាទហើយចំណែកស៊ីន x កុស x នេះយើងធ្វើតាមណាវិញសម្រាប់អាំងតេក្រាលស៊ីនកុសដែលជាផលគុណហ្នឹងគឺយើងបដូរមួយតួទៅជា derivative មកបាទអញ្ចឹងឥឡូវខ្ញុំធ្វើការបដូរកុសនេះទៅជា derivative បាទ derivative យើងដឹងថា derivative អីដែលចេញកុសគឺ derivative sin បាទ derivative sin ចេញកុសបាទអញ្ចឹងយើងដូរកន្លែង sin នេះយើងទុកហើយកន្លែងកុសនេះគឺជា derivative នៃកុស derivative នៃ sin សំទោសបាទ derivative sin បាទ dx តមកទៀតយើងធ្វើការបំបែកវាសិនដោយសារនេះជាប់វិភាគអញ្ចឹងយើងបែកវាសិន0ហើយលើ4 1លើ2បែកវិភាគទៅនេះបាន1លើ2កុស 2x បាទចំណែកអាំងតេក្រាលខាងក្រោយនេះធៀបពុតទៅអាំងតេក្រាលបានហើយដោយសារវាចូលទម្រង់អាំងតេក្រាល u ព្រីម u dx អញ្ចឹងអាំងតេក្រាលវាទៅគឺចេញ u ការ៉េលើ2វាឡើងស្វ័យគុណណាអត់ព្រីមណាប៉ុន្តែឥឡូវយើងអត់តអាំងតេក្រាលទេយើងទុកសិនទៅបាទទុកសិនចាំអាំងតេក្រាលដំណើរគ្នាបាទឥឡូវយើងធ្វើការអាំងតេក្រាលបានហើយអញ្ចឹង1លើ2នេះអាំងតេក្រាលទៅយើងគ្រាន់តែថែម x មកដោយសារនឹង dx 1លើ2ខាងក្រោយនេះនៅដដែលចំណែកអាំងតេក្រាលកុសចេញស៊ីនអាំងតេក្រាលកុសចេញស៊ីនប៉ុន្តែបើដោយសារវាមានលេខអញ្ចឹងគឺអាចប្រើទម្រង់អាំងតេក្រាលនេះបាទ ax បូក b បាទអញ្ចឹងអាំងតេក្រាលស៊ីនហ្នឹងចេញសំទោសអាំងតេក្រាលកុសទេអាំងតេក្រាលកុសចឹងស្មើជាមួយនឹងស៊ីនបាទប៉ុន្តែវាត្រូវចែកជាមួយនឹងតម្លៃកន្លែងជាប់ x នេះមេគុណនៃ x នេះគឺ a បាទអញ្ចឹងធ្វើឲ្យអាំងតេក្រាលកន្លែងកុសរបស់យើងនេះ1លើ2នៅដដែលប៉ុន្តែកុសនេះគឺទៅជាស៊ីន 2x បាទដោយសារកន្លែង x នេះមេគុណវា2ចឹងចែកនឹង2ទៀតហើយខាងក្រោយនេះស៊ីន x ស៊ីនព្រីមនេះអាមួយព្រីមមួយអត់ព្រីមអញ្ចឹងពេលអាំងតេក្រាលទៅឡើងស្វ័យគុណអត់ព្រីមនេះបាទអញ្ចឹងឡើងទៅជាស៊ីនការ៉េ x ដោយសារស្វ័យគុណដើមវា1ឡើងស្វ័យគុណ1 2ចែកនឹងស្វ័យគុណដែលឡើងបានបាទហើយតម្លៃយើងយកពី0ទៅផាយលើ4បាទបន្ទាប់មកយើងធ្វើការជួសតម្លៃវាមកបាទធ្វើការជួសតម្លៃវាទៅអញ្ចឹងចំនួន x ដោយផាយលើ4ចូលមកអញ្ចឹងផាយលើ4គុណជាមួយ1លើ2អញ្ចឹងផាយលើ8ខាងលើគុណខាងលើខាងក្រោមគុណក្រោមនេះពីក្រោមនេះគុណគ្នាទៅចេញ4ហើយខាងលើនេះទៅជាស៊ីន2គុណផាយលើ4អញ្ចឹងសម្រួលបានផាយលើ2បាទបូកជាមួយនឹងស៊ីនការ៉េបាទនេះជួសផាយលើ4ចូលគឺផាយលើ4ដដែលនៅលើ2បាទដកខាងក្រោយជួសដោយ0 1លើ2គុណ0គឺ0ឡើយនេះស៊ីន0ស្មើ0គុណទៅ0អស់ហើយអានេះស៊ីន0ស្មើ0ដែរគុណទៅ0ដែរអញ្ចឹង0អស់ហើយខាងក្រោយនេះបាទនៅតែខាងមុខទេយើងធ្វើការគណនាតម្លៃវាតិចមកនេះផាយលើ4នៅផាយលើ8នៅដដែលស៊ីនផាយលើ2គឺស្មើជាមួយនឹង1អញ្ចឹងកន្លែងនេះទៅជា1លើ4 បាទហើយ sin ផាយលើ4នេះស្មើឬ2លើ2អញ្ចឹងឬ2លើ2ការ៉េនៅលើ2បាទគេអញ្ចឹងកន្លែងនេះអាចតម្រូវវាបាយ8អញ្ចឹងទៅជាផាយលើ8ដក2លើ8បាទហើយខាងក្រោយនេះកន្លែងនេះ2នេះគឺ2ការ៉េអាលើនេះឬ2ការ៉េបាន2អាក្រោមនេះ2ការ៉េបាន4អញ្ចឹងពេលដែលយើងតម្រូវវាបែងគុណចម្រាស់អីទៅអញ្ចឹងធ្វើឲ្យខាងក្រោមនេះ4 2ដង8ហើយខាងលើនេះសល់លេខ2បាទអញ្ចឹងកណិលេខកន្លែងហ្នឹងទៅផៃដកឲ្យ4នៅលើ8បាទនេះជាចម្លើយអង់គ្លេសអក្សរ K បាទអញ្ចឹងយើងទៅមួយទៀតសំណួរលេខ2បាទសំណួរលេខ2នេះសំណួរលេខ2បាទសំណួរលេខ2ទី1គឺគេឲ្យយើងកំណត់តម្លៃ A B C កំណត់តម្លៃ A B C ដើម្បីឲ្យ fx ស្មើប៉ុណ្នេះអញ្ចឹងយើងឃើញថាគេឲ្យ fx ដើមមកយើងហើយឥឡូវគេឲ្យយើងកំណត់តម្លៃ AB ដើម្បីឲ្យវាទៅជា fx ថ្មីនេះអញ្ចឹងយើងគ្រាន់តែយកអាពីរហ្នឹងមកទឹមគ្នាមកបាទយកពីរហ្នឹងមកទឹមគ្នាមកអញ្ចឹងអឺយើងទៅត្រេមួយកំណត់តម្លៃ AB បាទលេខ2ហើយត្រេមួយសិនកំណត់តម្លៃ AB ABC បាទអញ្ចឹងអឺ fx យើងដើមគឺស្មើជាមួយនឹងអឺឡើងទៅមើលប្រធានវិញសិន 12x ការ៉េបូក 5x ដក4 2x គូបដក x ការ៉េ 12x ការ៉េបូក 5x ដក4នៅលើ 2x គូបដក x ការ៉េត្រូវទេឡើងទៅមើលម្ដងទៀត 2x គូបដក x ការ៉េបាទ4អូខេ fx a នៅលើ x បូក b បាទអញ្ចឹងនេះមួយទៀតនេះគឺ fx មួយទៀតបាទអញ្ចឹងយើងអឺផ្ទឹមវាមកផ្ទឹមមកទាំងពីរហ្នឹងមកអញ្ចឹងនៅយើងបានអឺ a នៅលើ x បូក b លើ x ការ៉េបូក c លើ 2x ដក1ស្មើជាមួយនឹង 12x ការ៉េបូក 5x ដក4នៅលើ 2x គូបដក x ការ៉េអូខេអញ្ចឹងយើងលំហាត់បែបហ្នឹងទៅតម្រូវភាពបែងបាទតម្រូវភាពបែងអញ្ចឹងយើងមើលកន្លែងនេះអឺ x អានេះ x ការ៉េអញ្ចឹងយើងយក x ការ៉េជាភាពបែងរួមហើយនឹង 2x បូក1នេះគឺខុសពីគេក៏យកជាភាពបែងរួមដែរអញ្ចឹងភាពបែងរួមគឺទៅជាអឺ x ការ៉េកតា 2x ដក1បាទអញ្ចឹងដោយសារតួកន្លែងនេះគឺវាមានតែ x ទេអញ្ចឹងវាខ្វះ x មួយទៀតហើយវាខ្វះ 2x ដក1មួយទៀតទើបវាចេញ x ការ៉េ 2x ដក1អញ្ចឹងយើងធ្វើការគុណបន្ថែមអញ្ចឹងទៅជា a គុណឲ្យ x កតា 2x ដក1បើចំណែកតួនេះគឺវាមាន x ការ៉េហើយខាងក្រោមវាអញ្ចឹងវានៅខ្វះតែ 2x ដក1ឯងអញ្ចឹងកន្លែងហ្នឹងយើងគុណថែមតែ 2x ដក1ឯងអញ្ចឹងបូក3គុណ 2x ដក1បាទហើយ c កន្លែងនេះយើងមើលខាងក្រោមវាមាន 2x ដក1ហើយអញ្ចឹងយើងគុណថែមតែ x ការ៉េទេអញ្ចឹងបូក c x ការ៉េបាទចំណែកឯកន្លែងខាងក្រោយនេះយើងឃើញថាបើយើងដាក់ជាផលគុណកតាយើងទៅជាយើងអាចទាញ x ការ៉េជាកតាបានអញ្ចឹងនៅសល់ 2x ដក1ហើយខាងលើនៅដដែលមិនលេងវាទេខាងក្រោមនេះយើងដាក់ជាកតាដើម្បីឲ្យយើងឃើញថាដូចគ្នាអញ្ចឹងយើងឃើញខាងក្រោមនេះដូចគ្នាយើងអាចសម្រួលភាគបែងនឹងចោលបានហើយខាងលើនេះគុណពលាធម្មតាមកអញ្ចឹងទៅជា 2ax ការ៉េដក ax បូក 2bx ដក b បូក cx ការ៉េហើយស្មើនឹង 12x ការ៉េបូក 5x ដក4អូខេអញ្ចឹងយើងដើម្បីដោះស្រាយរក ABC យើងត្រូវផ្ទឹម អឺ x ការ៉េជាមួយ x ការ៉េ x ជាមួយ x ហើយនឹងអត់ x ជាមួយអត់ x អញ្ចឹងដើម្បីផ្ទឹមអញ្ចឹងណាមាន x ការ៉េយើងចាប់ដាក់ម្ដុំអញ្ចឹង x ការ៉េចាប់ជាកតានៅសល់ 2a នេះមាន x ការ៉េអញ្ចឹង 2a បូក c បាទហើយ x ជាមួយ x នេះចាប់ x ជាកតាមកចឹងដក a បូក 2b ហើយអត់ x គឺជាមួយអត់ x ប៉ុន្តែវាមានតែ b តែឯងទេបាទ 12x ការ៉េបូក 5x ដក4 OK អញ្ចឹងយើងឃើញថាយើងផ្ទឹមតម្លៃគ្នាមកអញ្ចឹងយើងបានជាប្រព័ន្ធសមីការបាទ x ការ៉េជាមួយ x ការ៉េខាងនេះអញ្ចឹងយើងបានអឺ 2a បូក c ស្មើជាមួយនឹង12បាទហើយ x ជាមួយ x គ្នាវាទៅបាទខាងនេះជាមួយខាងនេះមកអញ្ចឹងបានដក a បូក 2b ស្មើជាមួយនឹង5បាទហើយអត់ x ជាមួយអត់ x គ្នាវាទៅដក b ជាមួយនឹងដក4អញ្ចឹងដក b ស្មើនឹងដក4អញ្ចឹងកន្លែងនេះយើងអាចទាញរក b បានណាទាញទៅនឹងត្មងទៅអញ្ចឹង b ស្មើ4ហើយអញ្ចឹងយើងអាចទាញរក a ទៅនេះបានណាអញ្ចឹង a ស្មើនឹង5 sorry អឺដក a ស្មើ5ដក 2b អញ្ចឹង a ស្មើ5អូសុំទោសដក5យើងគុណដកដោយសារអានេះវាដក a អញ្ចឹងយើងចង់បានតែ a គុណដកចូលទៅដក5បូក 2b ចំនួនតម្លៃ b ចូលអញ្ចឹង b ស្មើ4អញ្ចឹងដក5បូក8ស្មើ3ហើយកន្លែងនេះទាញរក c បានដែរទាញរក c ត្មងទៅអញ្ចឹង c ទៅជា12ដកឲ្យ 2a អញ្ចឹង a យើងរកឃើញស្មើ3អញ្ចឹង12ដក6ព្រោះ2 3ដង6អញ្ចឹងស្មើនឹង6អញ្ចឹងដូចនេះអឺគេឲ្យយើងកំណត់តម្លៃ ABC យើងឆ្លើយប្រាប់គេទៅ A ប្រមាណ B ប្រមាណអញ្ចឹង A យើងគឺស្មើនឹង3 B ស្មើ4 C ស្មើនឹង6បាទបាទសំណួរបន្ទាប់ទៀតគឺគេឲ្យយើងធ្វើការអាំងតេក្រាលនេះកនេះអាំងតេក្រាល1ទៅ2នៃ fx ប៉ុន្តែ fx ដើមវានេះបើយើងឃើញទម្រង់បែបហ្នឹងវារៀងពិបាកនៅក្នុងការអាំងតេក្រាលអញ្ចឹងហើយបានគេឲ្យបង្កើត fx ថ្មីប៉ុន្តែគេឲ្យយើងរក abc សិនអញ្ចឹងយើងយកអា fx ទម្រង់ថ្មីនេះមកអាំងតេក្រាលគឺមានភាពងាយស្រួលជាងបាទអញ្ចឹងអាំងតេក្រាល1ទៅ2នៃ fx បាទដេកត្រេមួយទៀតកណនីអាំងតេក្រាល1ទៅ2នៃ fx dx បាទអញ្ចឹង fx យើងនៅពេលដែលយើងបដូរទៅជាទម្រង់អឺទី2គឺ a នៅលើ x អញ្ចឹងគឺ3លើ x បូកជាមួយនឹង b លើ x ការ៉េអញ្ចឹង4លើ x ការ៉េបូកជាមួយនឹង c c គឺ6នៅលើ 2x ដក1បាទអញ្ចឹងអាំងតេក្រាល1ទៅ2នៃ fx dx របស់យើងគឺប្រើអាទម្រង់នឹងមកអញ្ចឹងគឺអាំងតេក្រាល1ទៅ2នៃ3លើ x បូក4លើ x ការ៉េបូក6លើ 2x ដក1បាទអញ្ចឹងអាំងតេក្រាលនេះគឺយើងឃើញថាមានភាពងាយស្រួលអឺលេខនៅលើ x គឺអាំងតេក្រាលមកចេញ ln យើងមានរូបមន្ត1លើ x dx អាំងតេក្រាលមកគឺស្មើនឹង ln តម្លៃដាច់ខាតនៃ x អញ្ចឹង3នេះយើងអាចបំបែកចេញបានចឹងយើងទុក3ទៅដែល1លើ x ទៅជា ln តម្លៃដាច់ខាតនៃ x បើចំណែកឯអាំងតេក្រាលលេខលើ x ការ៉េក៏ដូចគ្នាដែរយើងមានរូបមន្តដែរ1លើ x ការ៉េ dx គឺស្មើនឹងដក1លើ x បាទអញ្ចឹង4បែកចេញបានអញ្ចឹង4ហើយដោយសារកន្លែងនោះវាចេញដកអញ្ចឹងដក1លើ x បាទហើយខាងក្រោយនេះលេខនៅលើ ax បូក b ទម្រង់បែបហ្នឹងទម្រង់បែបហ្នឹងគឺ ក៏ចេញ ln ដែរបាទអង់តិក្រាល1នៅលើ ax បូក b បាទគឺចេញ ln តម្លៃលេខនៃ ax បូក b ប៉ុន្តែគឺត្រូវចែកជាមួយនឹងមេគុណនៃ x គឺ a អញ្ចឹងកន្លែងហ្នឹងគឺយើងបាន6 6 ln តែម្ដងទៅព្រោះ6បែកចេញហើយ ln 2x ដក1ហើយចែកនឹងមេគុណ x គឺ2បាទនេះ1ទៅ2ចំនួនតម្លៃចូលអញ្ចឹង3ចំនួន x ដោយលេខ2ចឹង3 ln 2អានេះបូកបដកចេញដក4នៅលើ x តែ x យើងចំនួនដោយលេខ2ចឹង4លើ2បូក6 ln ចំនួន x ដោយលេខ2 2 2ដង4ដក1 3លើ2បាទហើយខាងក្រោយនេះចំនួន x ដោយ1ចឹង3 ln 1នេះបូកបដកចេញដក4លើ x x ចំនួនដោយ1ចឹង4លើ1ខាងក្រោយនេះ6ចំនួន x ដោយ1អញ្ចឹង2គុណ1បាន1ដក1ចេញ1អញ្ចឹង ln 1លើ2បាទហើយដោយសារតែអឺ ln 1ស្មើ0អញ្ចឹងកន្លែងនេះ0កន្លែង0អញ្ចឹងខាងមុខនេះ3 ln 2នៅតដែរគណនាចេញទេតើចុចកាសអាហ្នឹង4លើ2បាន2 6 ln 3លើ2នេះ6ចែក3បាន6ចែក2បាន3អញ្ចឹង3 ln 3អានេះ0បានហើយនេះដកប៉ះដកចេញបូក4លើ1បាន4នេះ0ដែរអញ្ចឹងគិតលេខប៉ុណ្ណឹងមកអានេះ3 ln 2បូក3 ln 3យើងអាចទាញ3ជាកតាហើយវាបូកគ្នាទៅជា ln គុណវិញអញ្ចឹង3 ln 2គុណ3 6ហើយដក2បូក4នេះបាន2បាទ OK អញ្ចឹងលំហាត់អង់តិក្រាលនេះគឺបានចប់សពគ្រប់ហើយបាទសង្ឃឹមថាបងប្អូននឹងហ្វឹកហាត់បន្ថែមតាមលំនាំគំរូបែបនេះបន្ថែមទៀតពីព្រោះមានឱកាសចេញបាក់ឌុបច្រើនបាទអរគុណច្រើនជម្រាបលា។